ទិវាអន្តរជាតិនៃអ្នកស្ម័គ្រចិត្ត5ធ្នូក្រោមប្រធានបទអ្នកស្ម័គ្រចិត្តដើម្បីអនាគតប្រកបដោយបរិយាបន្នដែលបានប្រារព្ធធ្វើនៅបរិវេណទីស្នាក់ការអនុសាខាកាកបាទក្រហមកម្ពុជាស្រុកវិវែងនាថ្ងៃទី16ខែធ្នូឆ្នាំ2019ដោយមានអ្នកចូលរួម500នាក់ស្ថិតក្រោមអធិបតីភាពលោកជំទាវម៉ៃនារីសោភ័ក្រអគ្គលេខាធិការស្ដីទីកាកបាទក្រហមកម្ពុជាអាយ៉ដាមម៉ៅធូនិនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់លោកខុយរីដាអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានថ្លែងថាកាកបាទក្រហមកម្ពុជាបានបង្កើតឡើងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1955និងសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ត្រូវបានបង្កើតឡើងវិញនៅឆ្នាំ1979ពេលនោះមានភារកិច្ចត្រឹមតែផ្ដល់អំណោយមនុស្សធម៌ដល់គ្រួសារភិសិកពីតំបន់អសន្តិសុខនៅឆ្ងាយពីទីប្រជុំជនខេត្តនៅឆ្នាំ1992ដល់1995ដោយមានការគាំទ្រពីសហព័ន្ធអន្តរជាតិកាកបាទក្រហមអត្តចន្ទក្រហមក៏បានបណ្ដុះបណ្ដាលអ្នកស្ម័គ្រចិត្តបានចំនួន5ស្រុកគឺស្រុកក្រកោកណ្ដៀងបាកានក្រវាញនិងស្រុកសំពើមាសមាន15ឃុំនិងមានអ្នកស្ម័គ្រចិត្ត375នាក់ចាប់តាំងពីឆ្នាំ1996ដល់2019សាខាកាកបាទក្រហមកម្ពុជាខេត្តបានបណ្ដុះបណ្ដាលអ្នកស្ម័គ្រចិត្តទាំង7ក្រុងស្រុកមាន48ឃុំសង្កាត់ស្មើនឹង497ភូមិមានអ្នកស្ម័គ្រចិត្ត1041នាក់ព្រមទាំងបានបណ្ដុះបណ្ដាលយុវជនបានចំនួន910នាក់និង16សាលារៀនលោកបានលើកឡើងទៀតថាក្នុងឆ្នាំ2019ទាំងសាខានិងអនុសាខាបានអនុវត្តលើវិស័យស្នូលទាំង4តាមយុទ្ធសាស្ត្រ 2011-2020 ដូចជាការគ្រប់គ្រងគ្រោះមហន្តរាយការងារឆ្លើយតបការងារស្ដារឡើងវិញការងារថែទាំសុខភាពសហគមន៍លើកកម្ពស់គោលការណ៍គ្រឹះតម្លៃមនុស្សធម៌របស់ចលនាការអភិវឌ្ឍស្ថាប័ននិងអភិវឌ្ឍធនធានមនុស្សជាដើមថ្លែងក្នុងឱកាសនោះលោកជំទាវម៉ៃនារីសោភ័ក្រអគ្គលេខាធិការស្ដីទីកាកបាទក្រហមកម្ពុជាបានលើកឡើងថាទិវាអន្តរជាតិនៃអ្នកស្ម័គ្រចិត្ត5ធ្នូក្រៅប្រធានបទស្ម័គ្រចិត្តដើម្បីអនាគតប្រកបដោយបរិយាបន្នគឺជាព្រឹត្តិការណ៍លើកកម្ពស់ការស្ម័គ្រចិត្តដែលមានលក្ខណៈបរិយាបន្នស្របគ្នាទៅនឹងគោលនយោបាយជាតិស្ដីពីការអភិវឌ្ឍយុវជនកម្ពុជាដែលមានយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រទាំង12ទិវានេះជាឱកាសសម្រាប់យើងទាំងអស់គ្នាលើកកម្ពស់និងជំរុញលើកទឹកចិត្តដល់យុវជនទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានលោកជំទាវបានលើកឡើងទៀតថាកាកបាទក្រហមកម្ពុជាបានបំពេញតួនាទីជាជំនួយការផ្នែកមនុស្សធម៌ឲ្យអាជ្ញាធរសាធារណៈនិងអាស្រ័យដោយមានអ្នកស្ម័គ្រចិត្តទាំង3ប្រភេទគឺអ្នកស្ម័គ្រចិត្តក្នុងគណៈកិត្តិយសគណៈកម្មាធិការសាខាតាមបណ្ដាមន្ទីរអង្គភាពនិងសហគមន៍ដែលបាននឹងកំពុងបំពេញភារកិច្ចមនុស្សធម៌យ៉ាងសកម្មជាប្រយោជន៍ដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះក្នុងនាមកាកបាទក្រហមកម្ពុជាសូមកោតសរសើរនិងថ្លែងអំណរគុណដល់សាខាអនុសាខាបណ្ដាញអ្នកស្ម័គ្រចិត្តគ្រប់ផ្នែកគ្រប់ថ្នាក់ដែលបានខិតខំបំពេញតួនាទីភារកិច្ចដូចជាផ្សព្វផ្សាយពីប្រវត្តិចលនាកោការគ្រឹះទាំង7ការងារជួយសង្គ្រោះការផ្ដល់ព័ត៌មានការផ្សព្វផ្សាយពីសុវត្ថិភាពចរាចរណ៍ពីមេរោគអេដស៍ជំងឺអេដស៍និងយុទ្ធនាការផ្សេងៗសុទ្ធតែស្ដែងចេញពីឆន្ទៈស្មារតីជាការលះបង់ទាំងកម្លាំងកាយចិត្តនិងធនធានរបស់អ្នកស្ម័គ្រចិត្តដែលគោរពស្រឡាញ់កាកបាទក្រហមនឹងជឿជាក់លើការដឹកនាំប្រកបដោយគតិបណ្ឌិតនិងភាពឆ្លៀសវៃរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលគ្រប់កលៈទេសៈបានផ្ដល់នូវទឹកចិត្តអាណិតស្រឡាញ់
និងយកចិត្តទុកដាក់ដល់សុខទុក្ខពីការលំបាករបស់ប្រជាពលរដ្ឋគ្រប់ច្រកល្ហកដោយមិនប្រកាន់និន្នាការនយោបាយពុជសាសន៍និងជំនឿសាសនាអ្វីឡើយនៅក្នុងគណៈនោះលោកជំទាវនិងអាយដាមគណៈអធិបតីបានប្រកាសជូនបានសរសើរអ្នកស្ម័គ្រចិត្ត49នាក់អមដោយគិតមួយកញ្ចប់និងថវិកា 50,000 រៀលយុវជនកាកបាទក្រហម48នាក់រួមជាមួយនឹងអ្នកចូលរួមជិត500នាក់ក្នុងម្នាក់ៗថវិកា 20,000 រៀលផងដែរ។